គេលេងលេងមុនមែនអូដូ caption បាត់ចឹងឥឡូវចាំលេងលេងមុនណាអាប៉ូលេសិតខោអីហ្នឹងឯងសិតខោអីហ្នឹងឯង idol ណា idol idol ហើយមុននេះចាំលេងបាទចាំលេងសមត្ថភាពដកគាត់ល្អចាំលេងមកប៉ះសេចាប់បោះណែអាយុយឲ្យមកគេឲ្យលីហួរដៃគូដៃកង់ហ្នឹងណាបាទឌូកឯងមកអស់មកឌូកឯងមកអស់ណែប៉ាជុំជើងគ្នាអរចាន់លេងលីហួរស្អីកាន់ស្អីទៅផឹកត្រូវគ្នាមួយស្មាមិនមកទេបាទមកទេចាន់លេងលេចាំងថ្ងៃមុននឹងចាំងថ្ងៃចាន់លេងលេងមុនមែនអូដូ caption បាត់ចឹងឥឡូវចាន់លេងលេងមុនណាអាប៉ូលេសិតខោអីហ្នឹងឯងសិតខោអីហ្នឹងឯងidol ណា idol idol បាទមកឃើញតែគូមួយស្មើទៀតអូនណានៅនេះអាលើមិនមកឥឡូវនេះបារាំងឯងលេខបិទកអត់កើបិទកងាកបាទបារាំងលេខបិទកងាកលេខបិទកងាកងាកករហូតហើយជ្រុយនឹងមានការងាយដែរជ្រុយនេះចូលតរាំងមកទើសគេទើសឯងហ្នឹងជ្រុយវិញកៅមកអឺអ្នកប៉ាសេអត់លំពេចអត់ផ្លែនេះអ្នកប៉ាសេសេរីអត់បានបងប្អូនមក007កែទៅ000វិញហើយ03ដើមហេ03ដើម03ដើមអាឡេលេងមិនលេងមិនម៉ៅណាលេងមិនម៉ៅនេះឥឡូវបងប្អូនលេងដូកៅហើយបងប្អូនណា